ដោយការចែកឋានទៅយើងមិនតាន់បាត់បង់ជីវិតក៏នៅរស់ចឹងសិនទៅដូចដល់ពេលដែលយើងស្លាប់ទៅអ្នកដែលនៅរស់ហ្នឹងក៏នៅសិនចឹងទៅប៉ុន្តែសត្វតែជាអ្នកត្រូវស្លាប់ទាំងអស់គ្នាជាតស្សមរណੰហោតិដែលកើតមកហើយគឺត្រូវតែស្លាប់មិនចុះសៈនេកមោណាហ្នឹងហើយការមិនមកនៃសេចក្តីស្លាប់ហ្នឹងគឺណដ្ឋិណដ្ឋិមកចុះសៈនេកមោការមិនមកនៃសេចក្តីស្លាប់គឺណដ្ឋិមិនមានយើងឮសូរដំណឹងថាអ្នកស្លាប់រោគមហារាជអីហ្នឹងច្រើនណាស់នៅស្រុកខ្មែរយើងហ្នឹងបើគិតទៅមួយថ្ងៃស្លាប់ជិត40នាក់ហ្នឹងហើយប្រហែលជា40នាទីមិនដល់1ម៉ោងត្រូវស្លាប់ម្នាក់ហ្នឹងគ្រាន់តែរោគមហារាជហ្នឹងហើយនៅរោគអីទៀតប៉ុន្តែហ្នឹងហើយអ្នកមិនមហារាជសរុបមកឲ្យតែអ្នកកើតគឺស្លាប់ទាំងអស់ហ្នឹងហើយនេះជាមរណសតិមរណੰមេភវិសតិជាប្រយោជន៍កុំឲ្យយើងស្រវឹងក្នុងជីវិតទៅធ្វើបាបហ្នឹងហើយធ្វើបាបដើម្បីមានអីបានអីមកមិនជាប្រយោជន៍ទេហ្នឹងហើយព្រោះយើងនឹងត្រូវស្លាប់ចោលទៅហើយក្នុងជីវនចិត្តនេះវាត្រូវសន្សំនៅកុសលកម្មដែលសម្រាប់ជាមិត្តហ្នឹងហើយព្រះពុទ្ធអង្គសម្ដែងសយ៉ាងកតានិបញ្ញានិតាំងមិត្តតាំងសម្រាយកាំងក្នុងមិត្តសោតហើយ29បុណ្យដែលប្រគល់ធ្វើដោយខ្លួនឯងគឺជាមិត្តដែលជាប់ទៅតាមលោកខាងមុខបញ្ញជាបុណ្យណាបញ្ញានិបរិលោកាសមੰបតថាហោនតតានិណੰហ្នឹងហើយនឹងដែលយើងត្រូវការជាមិត្តញាតិមេដាបិតាបងប្អូនក្រុមគ្រួសារញាតិដតីណាក៏មិនអាចជាប់តាមយើងទៅដែរអ្នកដែលរួមដំណើរជាមួយយើងគឺមានតែខ្លួនយើងទេដែលសំខាន់ជាទីបំផុតដែលយើងជាមនុស្សល្អហ្នឹងណាបានមានបត្រៃណគមទៅមានទានមានសិលទៅនឹងត្រួតត្រងបដិសន្ធិវិញ្ញាណទៅបដិសន្ធិទៅបានជួបក្នុងសុគតិភពអីចឹងទៅក៏រាប់អានគ្នាទៅណាជាអ្នកមានអំណោយទានហ្នឹងអ្នកកើតមុនអីហ្នឹងក៏បបួលយើងទៅស្ដាប់ព្រះសទ្ធំអីចឹងទៅឬក៏ទៅថ្វាយបង្គំព្រះចលាមនីចេតិយអីហ្នឹងចឹងទៅហ្នឹងហើយហ្នឹងគឺជាដំណើរជីវិតដែលយើងបានសិក្សាពុទ្ធសាសនាទៅយើងបានជ្រាបហើយក្នុងសេចក្តីស្លាប់ហ្នឹងគឺចុតិចិត្តហ្នឹងហើយជាចិត្តចុងក្រោយណាហើយចុតិចិត្តហ្នឹងមានជាតិជាវិបាកហៅថាប្រវាំងចុងក្រោយក៏បានដែរហ្នឹងហើយដោយសារបដិសន្ធិហ្នឹងវាជាវិបាករបស់កម្មហ្នឹងហើយក្នុងគណៈបដិសន្ធិមនុស្សយើងគ្រប់អង្គគ្រប់គ្នាហ្នឹងដែលមានបដិសន្ធិវិញ្ញាណណាមិនមែនមេដាបិតាជាអ្នកបង្កើតបដិសន្ធិវិញ្ញាណហ្នឹងទេក៏មិនមែនកើតឯងមិនមែនកើតពីទេវតាប្រអិនប្រព្រំណាទេមិនមែនបដិសន្ធិក្នុងផ្ទៃនៃមេដាគ្រាន់តែអាស្រ័យការចិញ្ចឹមទំនុកបំរុងបីបាច់ខែរសាហ្នឹងហើយក្នុងការរសាគួរអីហ្នឹងជាគុណណាគុណមេដាគុណបៃតាហ្នឹងប៉ុន្តែតួបដិសន្ធិវិញ្ញាណមិនមែនអត្តាសត្វបុគ្គលណាទេយើងគ្រាន់តែសន្មត់ទេសត្វលោកដែលបដិសន្ធិហ្នឹងសត្វលោកដែលកើតហ្នឹងនឹងគ្រាន់តែសន្មត់ទេប៉ុន្តែស្អីជាបរមត្តធัวដែលជាតួបដិសន្ធិដំបូងហ្នឹងគឺតួវិបាកបដិសន្ធិហើយនឹងកម្មជារូបហ្នឹងហើយកម្មជារូបនោះយើងក្នុងផ្ទៃនៃមេដាគណៈបដិសន្ធិហ្នឹងវាមានកាយទេសកៈដីទឹកភ្លើងខ្យល់4ហ្នឹងហើយវណ្ណោគន្ធោរសោឲ្យជាអវិនិភោគរូប8ជីតរូបមួយទៀតទៅ9ហើយនឹងកាយប្រសាទហ្នឹងកាយទេសកៈហើយមានភាវៈទេសកៈភាវរូបស្រីឬភាវរូបប្រុសហ្នឹងហើយអវិនិភោគរូប8ជីវិតរូបហើយនឹងភាវរូបអាហ្នឹងមកសនំទៅកលាបៈណាហើយនឹងលាបៈមួយទៀតវត្ថុទេសកៈវត្ថុរូបហ្នឹងដីទឹកភ្លើងចល បណ្ណោគុណធោរក្សាឲ្យជាហ្នឹងអវិនិភោគរូប8ថែមជីវិតរូបហើយនិងហតិយវត្ថុហ្នឹងកម្មជារូបកម្មជារូបហ្នឹងមាន3កលាបៈហ្នឹងឯង3សំណុំហ្នឹងបើរាប់រាយទៅវាមាន30ណាហ្នឹងឯង3 10ដងណាហ្នឹងកម្មជារូបសុទ្ធកើតពីកម្មសុទ្ធហ្នឹងហើយអត់តាន់មានចិត្តជារូបអត់តាន់មានអតជារូបអត់តាន់មានអាហារជារូបអីទេគណៈបដិសន្ធិឧបាតគណៈហ្នឹងហើយរូបទាំង30ហ្នឹងត្រូវអាស្រ័យវិបាកបដិសន្ធិហ្នឹងជាសហជាតិបច្ច័យហ្នឹងហើយសហជាតិគឺបានន័យថាកើតស្មើគ្នាហើយក៏ត្រូវអាស្រ័យវិបាកចិត្តហ្នឹងឯងជាសហជាតិបច្ច័យហើយវិបាកចិត្តហ្នឹងអាស្រ័យនឹងហតិយវត្ថុហតិយវត្ថុតែមួយហ្នឹងទេជាកម្មជារូបវានៅក្នុងវត្ថុទេសកៈហ្នឹងប៉ុន្តែមានតែហតិយវត្ថុឯងដែលជាទីអាស្រ័យកើតនៃវិបាកបរិសន្ធិហ្នឹងកើតពីកម្មទាំងអស់គ្នាមែនប៉ុន្តែក្នុងបច្ចុប្បន្នហ្នឹងគឺវិបាកបរិសន្ធិហ្នឹងវាត្រូវអាស្រ័យហតិយវត្ថុហ្នឹងជាទីអាស្រ័យដោយថាវត្ថុសហជាតិបច្ច័យមិនមែនវត្ថុបុរេជាតិទេព្រោះអត់មានកើតមុនទេគឺថាសហជាតិបច្ច័យទៅវិញទៅមកហ្នឹងហើយសហជាតិបច្ច័យទៅវិញទៅមកទៅជាអញ្ញមញ្ញបច្ច័យហើយគឺវិបាកអដិសន្ធិក៏ជាសហជាតិបច្ច័យនៃកម្មជារូបទាំង30ប៉ុន្តែកម្មជារូបមានហតិយវត្ថុទេហតិយវត្ថុហ្នឹងបានជាសហជាតិបច្ច័យនៃវិបាកទាំងចិត្តទាំងចេតសិកហ្នឹងណាដែលជាតួបដិសន្ធិគឺនិយាយពីបដិសន្ធិវិញ្ញាណហ្នឹងហ្មងយើងថាសត្វបដិសន្ធិសត្វហ្នឹងបញ្ញត្តិទេប៉ុន្តែដោយបរមត្តហ្នឹងតួវិបាកវិញ្ញាណកើតឡើងមកគណៈឧបាតិតិភង្គៈរលត់ទៅកម្មជាបច្ច័យឲ្យមានបឋមពវាំងកើតបន្តហើយអាហ្នឹងដែលសត្វលោកកើតណាខ្ញុំណាលើកមកដើម្បីបញ្ជាក់អំពីរឿងដែលមានមនុស្សយើងនិយាយថាអត់ជឿនៅលើបុណ្យណាកើតមកតេះដៀលបុណ្យបដិសេធបុណ្យទាំងដែលខ្លួនឯងហ្នឹងកើតជាមនុស្សដោយសារបុណ្យណារស់នៅដោយសារបុណ្យណាបុណ្យហ្នឹងជាជានៃការបច្ច័យហើយនឹងឧបត្ថម្ភកបច្ច័យទាំងដោយអាស្រ័យគុណបុព្វការីមេដាបិតាជាដើមហ្នឹងឯងហើយជាពិសេសគឺបុណ្យហ្នឹងឯងចឹងអត់មានបុណ្យជាបច្ច័យអត់មានកុសលវិបាកដេសន្ធិទេអត់មានកុសលវិបាកដេសន្ធិអត់មានមនុស្សទេមនុស្សពេញមួយផែនដីហ្នឹងមនុស្សម្នាក់ក៏អត់មានដែរបើអត់មានផលបុណ្យកុសលវិបាកដេសន្ធិគ្រប់មនុស្សទាំងអស់សុទ្ធតែបដិសន្ធិដោយកុសលវិបាកបដិសន្ធិដំបូងហ្នឹងណារួចទៅបឋមពវាំងទុតិយពវាំងតមកទៀតហ្នឹងក៏ជាកុសលវិបាកដែរមនុស្សយើងមានបុណ្យឧបត្ថម្ភនឹងមកហ្នឹងហើយហើយកម្មជារូបក្នុងគណៈបដិសន្ធិហ្នឹងមានតែផលវិបាករបស់កម្មសុទ្ធគណៈបដិសន្ធិហ្នឹងហ្នឹងហើយដែលថាសត្វលោកកើតហ្នឹងទាំងអស់ហ្នឹងទាំងមនុស្សទាំងទេវតាទាំងអស់ឲ្យទៅសុគតិភពបដិសន្ធិសុទ្ធតែកុសលវិបាកព្រោះកុសលវិបាកទាំងអស់ដែលកុសលវិបាកបដិសន្ធិមាន19ដួងហ្នឹងហើយអកុសលវិបាកមួយដួងបដិសន្ធិនរកប្រែតតិឆានអសុរកាយហ្នឹងហើយទោះជាមានរូបកាយផ្សេងគ្នាក៏ដោយហៅថានាណត្តកាយៈរូបកាយផ្សេងគ្នារូបកាយតិរិឆានក៏ផ្សេងរូបកាយប្រែតអីផ្សេងហ្នឹងណាហ្នឹងហើយផ្សេងគ្នាហ្នឹងហៅថានាណត្តកាយៈប៉ុន្តែឯកតសញ្ញីហ្នឹងហើយសត្វក្នុងអបាយភូមិគឺតួវិបាកបដិសន្ធិមានតែអកុសលវិបាកមโนវិញ្ញាណតែមួយដួងហ្នឹងឯងព្រោះអកុសលវិបាកផលរបស់បាបហ្នឹងអកុសលវិបាកវាមាន7ដួងហ្នឹងហើយរាប់ទាំងបដិសន្ធិកាលទាំងក្នុងប្រវត្តិកាលមានតែ7ដួងឯងចក្ខុវិញ្ញាណដឹងរូបមិនល្អសោតវិញ្ញាណឮសំឡេងមិនល្អធំក្លិនធានវិញ្ញាណតែអារម្មណ៍មិនល្អហើយជីវហាវិញ្ញាណកាយវិញ្ញាណអស់5ហើយនៅសម្បដិឆន្ទៈហើយនឹងសន្តិរណៈហ្នឹងឯងគ្រាន់តែថាសន្តិរណៈនេះដួងទី7នេះដែលជាមโนវិញ្ញាណហ្នឹងធ្វើសន្តិរណៈកិច្ចក៏មានធ្វើតតិលំបណៈកិច្ចក៏មានធ្វើបដិសន្ធិកិច្ចក៏មានប្រវាំងកិច្ចក៏មានចុតិកិច្ចក៏មានកិច្ច5ហ្នឹងឯងអកុសលវិបាកមโนវិញ្ញាណមួយដួងហ្នឹងណាហ្នឹងឯងបើ6ដួងទៀតអាហ្នឹងគឺថាមានកិច្ចដោយចំពោះចក្ខុវិញ្ញាណធ្វើតែទស្សនកិច្ចឃើញតែប៉ុណ្្នឹងទេសោតវិញ្ញាណធ្វើតែសវនកិច្ចតែមួយមុខប៉ុណ្្នឹងទេឮហ្នឹងហើយទស្សនកិច្ចឃើញសវនកិច្ចឮអត់មានអត្តាសត្វបុគ្គលអីទេណាប្រកដីគ្រប់អង្គគ្រប់គ្នាដែលកំពុងឮហ្នឹងគឺសោតវិញ្ញាណធ្វើសវនកិច្ចអត្តាសត្វបុគ្គលយើងអត់មានហ្មងណាហ្នឹងហើយយើងដើរផ្លូវហ្នឹងទៀត នឹងហើយជាផ្លូវដែលមិនមានកង្វល់កាលណាបើមិនប្រកាន់ខ្លួនយើងវាអត់កង្វល់ហ្នឹងគឺព្រះនិព្វានណាប៉ុន្តែដល់សោតាបត្តមៈទៅសមុច្ឆេតបហានៈកង្វល់នឹងខ្លួនហ្នឹងណាគឺថាឈប់កើតឡើងហ្នឹងហើយកង្វល់ហ្នឹងមិនកើតឡើងហ្នឹងគឺនិរោធសច្ចព្រះនិព្វានជាសម្បត្តិរបស់ព្រះសោតាបានហ្នឹងហើយមិនកើតដោយសោតាបត្តមៈហ្នឹងសម្បត្តិព្រះនិព្វានអត់មានព្រះនិព្វានអីយ៉ាងដទៃព្រះនិព្វានគឺកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមិនកើតដោយមគ្គហ្នឹងសម្បត្តិព្រះនិព្វានហើយហ្នឹងហើយអញ្ចឹងការដែលយើងរលឹកអំពីកិច្ចសោតវិញ្ញាណធ្វើសវនកិច្ចមានអត្តាស្រីប្រុសអីសោតវិញ្ញាណហ្នឹងអត់មានស្រីអត់មានប្រុសកុហកបព្វជិតគោបីកាយឆ្មាអីក៏មានសោតវិញ្ញាណទេវតាក៏មានប៉ុន្តែមនុស្សសត្វអីទាំងអស់ហ្នឹងសន្មត់ទេតែវិញ្ញាណធាតុដោយបរមត្តនេះអត់មានមនុស្សសត្វត្រីប្រុសកុហកបព្វជិតអីទេគ្រាន់តែជាវិញ្ញាណធាតុតែប៉ុណ្ណោះណាគ្រាន់តែណាត្រឹមតែណាសតិរលឹករឿយរឿយទៅបានវិបស្សនាចម្រើនឡើងទៅដឹងថាសោតវិញ្ញាណមានទៅហ្នឹងប៉ុន្តែអត្តាទូខ្លួនយើងអត់មានក្នុងលោកនេះអត់មានក្នុងលោកដទៃនេះឯងជាដំណើរទៅកាន់ព្រះនិព្វានបានជាថាដំណើរព្រោះនៅក្នុងវិបស្សនានៅឡើយដល់ព្រះនិព្វានគឺអទិដ្ឋិនឹងឈប់កើតហ្នឹងគឺព្រះនិព្វានហ្នឹងហើយឥឡូវកំពុងតែធ្វើដំណើរព្រោះយើងអត់នៅក្នុងលោកហ្នឹងក្នុងគណៈដែលមានវិបស្សនាហ្នឹងរតទាំងគបហានៈហ្នឹងឯងហ្នឹងហើយខេនវិញ្ញាណធ្វើខេយនកិច្ចដឹងក្លិនទៅមានទូខ្លួនយើងអីសតិរលឹករឿយរឿយទៅព្រោះធัวហ្នឹងគឺត្រូវពឹងប្តីប្រឹងប្រែងជាយាមរៀងអង្គរៀងខ្លួនហ្នឹងហើយរលឹករឿយរឿយទៅបញ្ញាចេះតែចម្រើនហើយដឹងរស់ជីវហាវិញ្ញាណធ្វើសាយនកិច្ចហ្នឹងហើយដឹងផតពៈដៅតិចរឹងទន់តឹងញ័រហ្នឹងកាយវិញ្ញាណហ្នឹងធ្វើផុសនកិច្ចហ្នឹងហើយគាត់អត់មានស្រីប្រុសអត់មានខ្លួនយើងក្នុងលោកនេះសបាយទេក្នុងដំណើរទៅកាន់ព្រះនិព្វានដែលយើងដង្ហែព្រះពុទ្ធអង្គទៅព្រះអង្គយាងទៅដល់យើងបដិបទាទៅតាមដែលព្រះអង្គទ្រង់ចង្អុលបង្ហាញប្រាប់តាមពធហ្នឹងហើយអត់មាននៅលំបាកខ្វាយខ្វល់ក្នុងលោកហ្នឹងប្រៀបធៀបខ្លួនយើងអ្នកដទៃគេបានអីយើងមិនបានអីទេគឺតែមានតែបរមត្តធម៌ហ្នឹងឯងពឹងនៅលើបញ្ញាហ្នឹងឯងអត្តទីបាហ្នឹងឯងហើយហ្នឹងបញ្ញវិញ្ញាណអកុសលវិបាកវាដឹងរូបសម្លេងជនផតពៈមិនល្អឬទៅមួយទៀតសម្បដិឆន្ទៈហ្នឹងបន្តអំពីបញ្ញវិញ្ញាណហ្នឹងទៅវាធ្វើកិច្ចទទួលរូបពីចក្ខុវិញ្ញាណទទួលសម្លេងពីសោតវិញ្ញាណធ្វើសម្បដិឆន្ទៈសម្បដិឆន្ទៈវាទទួលប្រែតែទទួលហ្នឹងឯងរួចទៅបានសន្តិរណៈហ្នឹងសន្តិរណៈហ្នឹងធ្វើសន្តិរណៈកិច្ចហើយអកុសលវិបាកហ្នឹងដួងទី7ប៉ុន្តែមានអារម្មណ៍ដែលជាអតិមន្តអារម្មណ៍ហ្នឹងធ្វើតតិលំបនកិច្ចដោយអកុសលវិបាកហ្នឹងផងដែរគ្រាន់ថាចំពោះតតិលំបនៈវាមានមហាវិបាក8មានសន្តិរណៈមានដល់ទៅ3ដួងប្រផ្នែកខាងកុសលវិបាកមាន2ប្រកបដោយបេខា1ហើយនិងសោមនស្ស1អារម្មណ៍ជាតិអដ្ឋារម្មណ៍អញ្ចឹងណាវាមានសន្តិរណៈប្រកបដោយសោមនស្សហ្នឹងហើយហើយនិងឧបេខាទៅតាមអារម្មណ៍អដ្ឋារម្មណ៍ដែរប៉ុន្តែថាវាធម្មតាមុំអញ្ចឹងណាហ្នឹងហើយហ្នឹងវាមាន11ដួងដែលធ្វើតតិលំបនកិច្ចហ្នឹងមហាវិបាក8សន្តិរណៈ3ហ្នឹងហើយសន្តិរណៈដែលជាអកុសលវិបាក1ហើយនិងកុសលវិបាកមាន2ប្រកបដោយបេខា1ប្រកបដោយសោមនស្ស1នេះគ្រាន់តែនិយាយពីអកុសលវិបាក7ដួងហ្នឹងវាមានសន្តិរណៈហ្នឹងធ្វើកិច្ចដល់ទៅ5កិច្ចហ្នឹងហើយក្រៅពីហ្នឹងធ្វើកិច្ចតែមួយឯងរៀងខ្លួនសន្តិរណៈនេះហៅសន្តិរណៈហ្នឹងហៅឲ្យយើងស្រួលសំណុកចាំទេប៉ុន្តែតាមពិតសន្តិរណៈហ្នឹងជាកិច្ចទេកិច្ចបន្តអំពីទទួលអារម្មណ៍មកក៏ពិចារណាអារម្មណ៍ហ្នឹងហៅថាសន្តិរណៈប៉ុន្តែហៅឲ្យចំពេញទៅវាវែងដូចថាអកុសលវិបាកមโนវិញ្ញាណហ្នឹងហើយតែប៉ុណ្ណឹងក៏អាចស្ដាប់បានហើយពីព្រោះអកុសលវិបាក7ដួងវាជាវិញ្ញាណធាតុ7ដែរចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុធានវិញ្ញាណធាតុជីវហាវិញ្ញាណធាតុកាយវិញ្ញាណធាតុហើយសម្ដេចឆន្ទៈហ្នឹងអាហ្នឹងមโนធាតុណាវិបាកមโนធាតុហើយនឹងសន្តិរណៈនេះអាហ្នឹងគឺអកុសលវិបាកមโนវិញ្ញាណធាតុហ្នឹងហើយធ្វើកិច្ច5ដួងហ្នឹងហើយហើយបដិសន្ធិក្នុងអបាយភូមិហ្នឹងគឺដោយដួងតែមួយហ្នឹងអកុសលវិបាកមโนវិញ្ញាណហ្នឹងនរកទាំងអស់ហ្នឹងក៏បដិសន្ធិដោយចិត្តហ្នឹងនៅពេលដែលបដិសន្ធិពឹបហ្នឹងគឺចិត្តហ្នឹងឯងដែលកើតឡើងយើងហៅទៅសត្វនរកហ្នឹងដោយបញ្ញត្តិទៅតាមវិបាកបដិសន្ធិហ្នឹងកម្មជារូបហ្នឹងហើយប៉ុន្តែស្អីដែលជាតួបដិសន្ធិហ្នឹងវាអត់មានសត្វទេគឺអកុសលវិបាកមโนវិញ្ញាណហ្នឹងហើយនឹងកម្មជារូបហ្នឹងហើយតួបដិសន្ធិមុនដំបូងកើតនៅ ស្រុកមនុស្សក៏ដោយស្រុកណាក៏ដោយបញ្ចវោការភពហ្នឹងទាំងទេវតាទាំងប្រព្រំក្នុងគណៈបដិសន្ធិហ្នឹងគឺមានតែវិបាកបដិសន្ធិហើយនឹងកម្មជារូបតែប៉ុណ្្នឹងទេរួចទៅបានមានចិត្តជារូបអត្តជារូបអាហារជារូបអីតាមសំគួរអញ្ចឹងណានៅក្នុងភពជាតិកំណើតហ្នឹងឯងព្រំអត់មានការបរិភោគអាហារអីកបលឹងការអាហារអីចឹងទៅទេហ្នឹងហើយមានកម្មជារូបចិត្តជារូបអត្តជារូបអីហ្នឹងចឹងទៅនៅក្នុងរូបព្រំហ្នឹងឯងហើយបើអសញ្ញសត្តាព្រំហ្នឹងគឺមានតែកម្មជារូបហើយនិងអត្តជារូបទេអត់មានចិត្តជារូបនោះទៅទៀតហ្នឹងហើយមានជីវិតិន្ទ្រីរឿងកម្មជារូបជីវិតិន្ទ្រីហ្នឹងវានៅក្នុងជីវិតនវកៈវាអត់មានប្រាសាទទៅរូបភ្នែកជាច្មោះអណ្ដាតប្រាសាទកាយហតិយវត្ថុអីភេវរូបស្រីប្រុសអីអត់មានទេមានតែជីវិតិន្ទ្រីហើយក៏វានៅជាគម្រប់9អវិភោគរូប8ហើយជីវិតិន្ទ្រីជាគម្រប់9ហើយជីវិតនវកៈកលាបៈហ្នឹងអាហ្នឹងអសញ្ញសត្តាព្រំហ្នឹងគឺគ្រាន់តែចង់ខ្ញុំណាលើកឡើងព្រះអភិធម្មមេរៀនហ្នឹងដើម្បីបញ្ជាក់អំពីរឿងគណៈបដិសន្ធិហ្នឹងស្អីដែលកើតហ្នឹងហើយគឺតួផលវិបាករបស់កម្មសុទ្ធកម្មជារូបប្រែតែរូបកើតពីកម្មហ្នឹងហើយដូចបាសក់ដែលគាត់ចាយឋានទៅអញ្ចឹងទៅដែលសត្វលោកមិនមែនជាព្រះអរហន្តណាហ្នឹងហើយអញ្ចឹងត្រូវតែមានបដិសន្ធិពឹបចតិបដិសន្ធិហើយបាសក់គឺអ៊ុនសេងហ្នឹងហើយហើយបដិសន្ធិហ្នឹងស្អីដែលយើងសន្មត់ថាលោកមាសេងខ្ញុំធ្លាប់ហៅគាត់លោកមាតាំងពីដំបូងមកហ្នឹងហើយ30 40ឆ្នាំហើយតាំងពីមុនមកភ្នំពេញហ្នឹងហើយចឹងទៅហើយក៏យើងនិយាយថាគាត់ទៅកើតទៀតអីចឹងគឺនិយាយបានអត់អីតាមការសន្មត់ណាប៉ុន្តែយើងត្រូវដឹងដំណើរបដិច្ចសមុបាទទធัวអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណហ្នឹងបដិសន្ធិវិញ្ញាណណាអាស្រ័យកម្មណាហ្នឹងអភិសង្ខារហ្នឹងបើយើងរៀនព្រះអភិធម្មយើងសេអភិសង្ខារហ្នឹងតួចេតនាក្នុងអកុសល12គូសព្រួញទៅអកុសលវិបាក7ហើយនឹងកម្មជារូបហ្នឹងហើយចំណែកមហាកុសលចេតនាហ្នឹង8ណាហ្នឹងគូសព្រួញចេញទៅវាមានវិបាកអហេតុកៈ8មហាវិបាក8ទៅជា16ហ្នឹងហើយ16ហើយនឹងអកុសលវិបាក7ទៅជា23ហ្នឹងហៅកម្មាវិជ្ជរៈវិបាកអស់ហើយមាន23ដួងហ្នឹងឯងវាចេញអំពីកម្មក្នុងចិត្ត20ដួងឯអកុសល12មហាកុសល8វាចេញទៅជាកាមាវិជ្ជរៈវិបាក23ហ្នឹងឯងហើយបាននៅមហកតកុសល9គូសព្រួញចេញទៅ9ដែរវិបាកហ្នឹងអញ្ចឹងលោកយៈវិបាកហ្នឹង23និង9 32ហ្នឹងតួវិញ្ញាណហ្នឹងសង្ខារបច្ចយាវិញ្ញាណហ្នឹងគឺរាប់វិញ្ញាណដែលមាន32ហ្នឹងឯងចឹងហើយកាមាវិជ្ជរៈវិបាក23មហកតវិបាក9ហ្នឹង23និង9 32ហ្នឹងវិញ្ញាណណាវិញ្ញាណដែលកើតមានព្រោះសង្ខារជាបច្ច័យហ្នឹងឯងមានលោកយៈវិបាកវិញ្ញាណហ្នឹងវិបាក32ដួងហ្នឹងឯងធ្វើកិច្ចបដិសន្ធិក្នុងបដិសន្ធិកាលហើយនឹងប្រវត្តិកាលតទៅទៀតបន្ទាប់ពីបដិសន្ធិទៅហៅថាប្រវត្តិកាលនឹងដំណើរជីវិតដែលប្រព្រឹត្តទៅជាបដិច្ចសមុបាទធัวឬទៅបានវិញ្ញាណបច្ចយានាមរូបាំងហ្នឹងទៅវាមានចេតសិកវាមានរូបតាំងពីគណៈបដិសន្ធិហ្នឹងទៅមានកម្មជារូបមានចេតសិករួចទៅក្នុងប្រវត្តិកាលមានចិត្តជារូបមានអត្តជារូបអាហារជារូបកាលតទៅទៀតទៅដោយយើងរស់នៅជាប្រអដីសពថ្ងៃហ្នឹងហៅថាប្រវត្តិកាលហ្នឹងឯងប៉ុន្តែដល់ពេលសឹងលក់សម្រានលក់វិបាកជាប្រវាំងហើយព្រោះមនុស្សយើងបដិសន្ធិដោយកុសលវិបាកដល់បដិសន្ធិដោយកុសលវិបាកអញ្ចឹងប្រវាំងក៏កុសលវិបាកដែរអញ្ចឹងជាឧបនិស្សយបច្ច័យមកដល់ជាវ័នមនុស្សយើងឆ្លាតហ្នឹងដោយបកតោបនិស្សយបច្ច័យការសំនឹងសន្តានផងប៉ុន្តែនេះដែលបដិសន្ធិដោយកុសលវិបាកនេះប្រវាំងជាកុសលវិបាកដែលធ្វើឲ្យមនុស្សយើងនឹងឆ្លាតតាំងទៅពីតូចមកទាំងមេដាបិតាណែនាំប្រាប់ចេះប្រាប់ចុះទៅគឺថាស្ដាប់បានចាំយល់តិចម្ដងទេណាវាខុសពីសត្វណាហ្នឹងហើយសត្វបង្ហាត់បង្រៀនអីបានតិចតួចតែមនុស្សឆ្លាតឡើងរហូតដល់ទៅអានបត្រៃបីដកបានចូលកាន់ប្រភ្នោះបួសជាបព្វជិតប្រព្រឹត្តក្នុងធម្មវិន័យទៅបានទេនោះឆ្លាតរហូតដល់ព្រះពុទ្ធអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអគ្គសាវកអគ្គសាវិកាទាក់ទងនឹងកុសលវិបាកបដិសន្ធិកុំឲ្យថាខ្ញុំគ្មានទៅជឿបន់ជឿអីទេខ្ញុំខំរស់ស៊ីមានបានដោយសារខ្ញុំឆ្លាតហ្នឹងហើយឆ្លាតត្រឹមត្រូវហើយហ្នឹងហើយប៉ុន្តែវាមិនមែនមានបច្ច័យត្រឹមតែឆ្លាតប៉ុណ្ណឹងទេ ហ្នឹងហើយខ្លាតហ្នឹងក៏មកអំពីកុសលវិបាកបដិសន្ធិដែរគ្រាន់តែថាអាកំបាំងចំពោះបុណ្យដែលជាបច្ច័យឲ្យកុសលវិបាកបដិសន្ធិហ្នឹងអាកំបាំងដល់អញ្ចឹងទៅមនុស្សមិនដឹងគុណរបស់បុណ្យទេសូម្បីតែគុណមេដាបៃតានៅក្នុងមុខដូចភ្នំធំហ្នឹងមនុស្សខ្វាក់ភ្នែកមើលអត់ឃើញផងចឹងអត់ឃើញគុណមេដាបៃតាផងចឹងថាម៉ែឪបង្កើតកូនត្រូវតែចិញ្ចឹមកូនលុបបំបត្តិគុណអស់មានឃើញតួគុណឯណាត្រង់កម្មឲ្យខ្លួនឯងបដិសន្ធិសោះហ្នឹងបើដូចជាម៉ែឪហ្នឹងហៅខ្លួនឯងមកអញ្ចឹងដាក់ភារៈថាគាត់ត្រូវតែចិញ្ចឹមកូនគាត់ហ្នឹងអត់ឃើញគុណរបស់គាត់ទេតែបើយើងដឹងថានេះដែលយើងមកកើតនឹងគាត់ហ្នឹងដោយសារកម្មរបស់យើងទេណាដល់តែកើតទៅយើងអាចរស់រានមានជីវិតបានដោយសារគុណរបស់គាត់បើគាត់មិនចិញ្ចឹមបីបាច់មើលថែទេយើងធ្វើមិនបានប្រសូតមកបានកើតមកធំមកបានមួយឆ្នាំពីរឆ្នាំយើងទាន់ចេះចិញ្ចឹមខ្លួនឯងឯណាកូនខ្លះឈឺណានៃទៀតម៉ែឪបដូរជីវិតរហូតដល់ទៅថាបើមិនចំពោះកូនទេគឺថានៅស្រុកខ្មែរក៏បានដែរប៉ុន្តែដល់មានកូនចង់ឲ្យកូននឹងបានរៀនសូត្រចង់បានចេះចង់បានចុះអញ្ចឹងចង់ទៅនៅស្រុកគេទៀតដើម្បីអនាគតរបស់កូនបដូររវល់បដូរហត់នឿយអីសពគ្រប់ដើម្បីកូនហ្នឹងឯងគុណណាគុណគឺសេចក្តីល្អក្នុងមេដាបិតាហ្នឹងរហូតដល់ទៅគុណចាស់បានចូលកម្មប្រភ្លោះបួសជាបព្វជិតទៅបានឃើញតម្លៃសិលសមាធិបញ្ញាដែលជួយឲ្យអាត្មាអញរួចពីអបាយភូមិរួចពីវដ្តសង្សារបានលោកតរៈដល់ព្រះនិព្វានដោយសារសិលសមាធិបញ្ញាសិលសមាធិបញ្ញាបានដោយសារការដែលបានបួសហ្នឹងដោយសារតែមានជីវិតរស់នៅជីវិតរស់នៅហ្នឹងគឺដោយសារអាស្រ័យបច្ច័យ4ញាតិញោមហើយជាពិសេសញោមពុកញោមម៉ែដែលខំចិញ្ចឹមមកបាននេះបានបួសហ្នឹងអញ្ចឹងកាន់តែឃើញតម្លៃនៃជីវិតកាន់តែឃើញគុណមេដាបិតាហ្នឹងឯងគឺកតញ្ញូតាធម៌ឆាប់មានណានៅក្នុងប្រគុណចាស់ហើយតែបួសរៀនសិក្សាអាននេះអាននោះទៅគឺថាដឹងគុណញោមហ្នឹងតែហ្មងទៅហ្នឹងឯងហ្នឹងរៀបរាប់អំពីរឿងកុសលវិបាកបដិសន្ធិហ្នឹងដែលធ្វើឲ្យមនុស្សយើងឆ្លាតហ្នឹងណាហ្នឹងឯងចឹងដោយសារភវាំងនេះភវាំងហ្នឹងជាកុសលវិបាកឧបត្ថម្ភទៅរហូតដល់ជីវ័នហ្នឹងអាចសម្រេចមគ្គផលបានទៀតផងចឹងហ្នឹងឯងដោយការឧបត្ថម្ភពីកុសលវិបាកភវាំងហ្នឹងប្រកបដោយបញ្ញាទៅទៀតហ្នឹងឯងរហូតដល់ពេលចុតិហ្នឹងគឺភវាំងចុងក្រោយហ្នឹងឯងចឹងហ្នឹងហៅថាចុតិព្រោះរអិលឃ្លាតចាក់លោកហ្នឹងឈប់កើតតទៀតនៅក្នុងរូបកាយហ្នឹងឯងចឹងឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅគ្រាន់តែធ្វើទុកក្នុងចិត្តថាសត្វលោកដែលកើតឡើងណាឲ្យតែមានជីវិតិន្ទ្រីខណៈបដិសន្ធិគឺជាផលរបស់កម្មវិញ្ញាណហ្នឹងវាមាន4ជាតិកុសលអកុសលវិបាកកិរិយាអាហ្នឹងបើយើងរៀនជាតិរបស់ចិត្តបើភូមិក៏មាន4ភូមិកាមាវិជ្ជរៈភូមិកាមាវិជ្ជរៈភូមិហ្នឹងវាមានកុសលដូចថាមហាកុសល8ចឹងទៅអកុសល12មានអកុសលផងចឹងណាហ្នឹងឯងបានមានវិបាកមានកិរិយាជាកាមាវិជ្ជរៈទៅហ្នឹងឯង34ទៀតកាមាវិជ្ជរៈហ្នឹងឯងចឹងបានទៅជា54ដួងកាមាវិជ្ជរៈអាហ្នឹងហៅកាមភូមិហ្នឹងឯងមានកិរិយាទៅមានវិបាកកិរិយានិងវិបាកហ្នឹងបូកចូលគ្នាទៅហៅថាអព្យាក្រឹតហ្នឹងឯងហ្នឹងឯងកុសលអកុសលវិបាកហ្នឹងឯងវាមាននៅក្នុងកាមាវិជ្ជរៈចិត្តមាន54ណាហ្នឹងហើយកុសលមហាកុសល8អកុសល12វា20ហ្នឹង54អញ្ចឹងនៅ34ទៀត34ដួងហ្នឹងជាអព្យាក្រឹតហ្នឹងនិយាយពីរឿងកាមភូមិជាទីកើតហ្នឹងណាហ្នឹងហើយជាទីកើតនៃចិត្តចេតសិកហើយរូបហ្នឹងក៏ជាកាមាវិជ្ជរាធម្មាដែរហ្នឹងហើយរូបភូមិរូបហ្នឹងរាប់ទៅដោយកុសលវិបាកកិរិយាហ្នឹងឯងកុសលវិបាកកិរិយាហ្នឹងឯងអត់មានអកុសលទេអកុសលមាននៅក្នុងកាមាវិជ្ជរៈភូមិទេហើយរូបាវិជ្ជរៈភូមិអរូបាវិជ្ជរៈភូមិហ្នឹងមានកុសលមានវិបាកមានកិរិយានៅក្នុងកាមាវិជ្ជរៈភូមិមានកុសលអកុសលមានវិបាកមានកិរិយាណាហ្នឹងឯងប៉ុន្តែវាមានអកុសល12ហ្នឹងគឺនៅក្នុងកាមាវិជ្ជរៈសុទ្ធហ្នឹងឯងដល់ទៅរូបភូមិអត់មានអកុសលទេណាហ្នឹងឯង15ហ្នឹងវាមានកុសល5វិបាក5កិរិយា5 15ហើយអរូប4 3ដងទៅកុសល4វិបាក4កិរិយា4ទៅ4 3ដង12អញ្ចឹងទៅដល់លោកតរៈមានតែ2ជាតិទៀតមានតែកុសលនិងវិបាកហ្នឹងហើយវិបាកដែលជាសោតាបត្តផលសក្តិគិផលអនាគិផលរហត្តផលហ្នឹងហើយកុសលគឺអរិយមគ្គហ្នឹងហើយអត់មានកិរិយាទេនៅក្នុងភូមិលោកតរៈមានតែកុសលនិងវិបាក ណាឬយើងហៅថាមគ្គ4ផល4ហ្នឹងណាហ្នឹងហើយពឹស្ដាទៅថាគុណតាមឈានទៅ4 5ដង20ទៅមគ្គ20វិបាក20ទៅជាលោកតរៈ40ទៅហ្នឹងគឺនិយាយអំពីរឿងថាជាតិហ្នឹងហើយជាតិរបស់ចិត្តជាតិគឺការកើតហ្នឹងណាវាមានកុសលអកុសលវិបាកកិរិយាបូកចូលគ្នាទៅណាហ្នឹងហើយកុសលបូកចេះបូកតាមភូមិឬអកុសលអត់មានបូកអីទេ12តែប៉ុណ្្នឹងទេណាបើកុសលវាមានបូកដូចមហាកុសលបូករូបាវចរៈកុសលអរូបាវចរៈកុសលទៅជាលោកយៈ8និង9 17ទៅហើយបូកនឹងលោកតរៈមកបូកនឹង4ក៏បានទៅជា21បើថាមិនបូកនឹង4ទេបូកនឹង20ទៅហ្នឹងហើយទៅជា37ចឹងទៅហ្នឹងហើយហ្នឹងចំពោះកុសលត្រូវបូកទៅតាមភូមិព្រោះកុសលវាមាន4ភូមិណាវាមានកាមចរៈភូមិរូបាវចរៈភូមិអរូបាវចរៈភូមិលោកតរៈភូមិហ្នឹងរៀបរាប់តាមមេរៀនតាមអភិធម្មហ្នឹងណាដើម្បីបានដូចថាជាបុណ្យអភិធម្មជូនលោកមាសេងហ្នឹងហើយអាសក់គាត់ចូលចិត្តព្រះអភិធម្មសិក្សារៀនសូត្រពីដើមកិច្ចការងាររវល់ធ្វើជាមាសចិញ្ចឹមភរិយាចិនក្រុមគ្រួសារកិច្ចការងារគិរិវះត្រូវតែមានមុខរបររត់ទទួលទានប៉ុន្តែរក្សាសិលបានរហូតមកសិល5បោសតសិលសិក្សារៀនសូត្រហ្នឹងឯងជាស្វាមីល្អជាឪពុកល្អជាជីតាល្អរហូតមកដល់អាយុ92សិតតែប្រឹងប្រែងទប់ទល់ជាមួយនឹងកិលេសបានធ្វើជាមនុស្សល្អបានមិនមែនធ្វើល្អងាយងាយទេណាហ្នឹងឯងហើយជាបាសកល្អទៀតហើយបានត្រូវរូវគ្នាមួយបាសិកាជាភរិយាហ្នឹងល្អរហូតមកក៏ជាមេតាបិតាល្អហ្នឹងចឹងទៅហ្នឹងនិយាយដោយបញ្ញត្តិតែដោយបរមត្តហ្នឹងដូចនិយាយពីចិត្តមាន4ជាតិបាញ់មិញចឹងនិយាយរឿងហ្នឹងធ្វើអីនិយាយដើម្បីឲ្យដឹងថាតួបដិសន្ធិនេះដើម្បីឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅឲ្យជ្រាបថាតួបដិសន្ធិហ្នឹងវាមានជាតិតែវិបាកអីវិបាកប្រែតែផលដោយឆ្អិនរបស់កម្មហើយកម្មហ្នឹងវាមានបញ្ញកម្មគឺបុណ្យបាបកម្មគឺបាបដែលសម្រាប់ឲ្យបដិសន្ធិហ្នឹងឯងវាមាននៅតែក្នុងកម្មដែលរៀបរាប់សង្ខារបច្ចយាវិញ្ញាណហ្នឹងណាវាមានអកុសលចេតនា12មហាកុសល8ហ្នឹងហើយប៉ុន្តែនៅក្នុងអកុសល12ហ្នឹងដែលអាចឲ្យបដិសន្ធិបានមានតែ11ឯងវាមោហៈឧទ្ធចៈចេញហ្នឹងហើយឲ្យវិបាកក្នុងប្រវត្តិកាលប៉ុន្តែឲ្យបដិសន្ធិមានតែនៅក្នុងលោភៈ8ទោសៈ2 10ហើយនឹងមោហៈវិជកិច្ឆាទេហ្នឹងហើយហ្នឹងគឺក្នុងអត្តសាលនីប្រាប់សេចក្តីហ្នឹងនៅក្នុងអំពីពួកធัวដែលត្រូវលះដោយទេសនៈគឺសោតាបត្តមៈហ្នឹងហើយព្រោះអត់លះមោហៈឧទ្ធចៈទេប៉ុន្តែមោហៈឧទ្ធចៈហ្នឹងអត់ឲ្យបដិសន្ធិក្នុងអបាយភូមិទេចឹងណាក្នុងទេសនេនបហាតាពាធម្មាណាពួកធัวដែលត្រូវលះដោយទេសនៈគឺសោតាបត្តមៈណាលះដាច់ទៅគឺលោភៈដែលប្រកបដោយទិដ្ឋិ4ដួងហ្នឹងហើយហើយនឹងមោហៈវិជកិច្ឆា5ដួងហ្នឹងដាច់អស់ហើយហ្នឹងហើយអញ្ចឹង12អកុសល12ដក5ចេញដល់សល់7ប៉ុន្តែនេះវាមានតែលោភៈដែលប្រច្ចៈទិដ្ឋិ4ទោសៈ2 6ហ្នឹងដែលអាចឲ្យបដិសន្ធិក្នុងអបាយភូមិបានអាហ្នឹងត្រូវលះដោយសោតាបត្តមៈដែរដែលជាអបាយគាមិនីនៅលោភៈដែលប្រច្ចៈទិដ្ឋិនិងទោសៈដែលជាវត្តគាមិនីប៉ុន្តែមោហៈឧទ្ធចៈនេះអត់មានលះដោយសោតាបត្តមៈទេប៉ុន្តែក៏មិនឲ្យបដិសន្ធិក្នុងអបាយភូមិដែរហ្នឹងបានបញ្ជាក់ថាចំពោះអកុសលដែលឲ្យបដិសន្ធិបានណាឲ្យវិបាកបដិសន្ធិមានតែ11ដួងឯងប៉ុន្តែដែលរៀបរាប់មកថាកម្មទាំង12ហ្នឹងឲ្យមានវិបាកហ្នឹងមកអំពីមោហៈឧទ្ធចៈហ្នឹងគឺឲ្យវិបាកក្នុងប្រវត្តិកាលបានតពីបដិសន្ធិហើយអកុសលវិបាកហ្នឹងឯងក្នុងប្រវត្តិកាលហ្នឹងគឺរៀបរាប់អំពីរឿងថាកម្មដែលនាំឲ្យមានវិបាកបដិសន្ធិហ្នឹងគ្រាន់តែប្រមូលសរុបសេចក្តីមកខ្លីទេបើយើងរៀនអភិធម្មរៀនមិនរៀនច្រើនអញ្ចឹងទៅប៉ុន្តែរៀនទៅក៏បានជាជំនួយឧបការៈឲ្យយើងចម្រើនដោយសទ្ធាឲ្យមាំឲ្យដឹងច្បាស់ថាតួបដិសន្ធិនឹងផលរបស់កម្មហ្នឹងឯងគឺអត់មានកម្មជាបច្ច័យអត់មានបដិសន្ធិទេហើយមនុស្សនេះគឺជាកុសលវិបាកបដិសន្ធិសុទ្ធតែហ្មងណាអត់មានវីមនុស្សណាម្នាក់ទេអត់មាននរណាមួយកើតហើយគឺថាមិនមែនជាតួផលបុណ្យបដិសន្ធិអត់មានហ្មងណាតួបដិសន្ធិរបស់មនុស្សទោះជាមនុស្សខ្វាក់ខ្វិនថ្លង់គួរក៏ដោយក៏គង់តែកុសលវិបាកដែរអហេតុកៈក៏ដោយត្រូវតែកុសលវិបាកជាផលនៃមហាកុសលកម្មអញ្ចឹងឲ្យបដិសន្ធិដល់ទៅពុទ្ធបរិស័ទយើងដឹងច្បាស់ថាតួបដិសន្ធិហ្នឹងណាគឺកុសលវិបាកបដិសន្ធិនិងកម្មជារូបអានឹងក្នុងសុគតិភពក្នុងអបាយភូមិអកុសលវិបាកបដិសន្ធិនិងកម្មជារូបគណៈបដិសន្ធិមានតែផលរបស់កម្មសុទ្ធបើយើងនិយាយទាំងរូបផងយើងហៅផលព្រោះវិបាកសំដៅយកតែនាមធัวវិបាកាធម្មាសំដៅយកតែចិត្តជារសឹកជាវិបាកតែប៉ុណ្្នឹងឯងហ្នឹងឯងតែដល់ទៅយើងនិយាយពីកម្មជារូបជាផលរបស់កម្មអញ្ចឹងក្នុងគណៈបដិសន្ធិហ្នឹងគឺគ្រប់ទាំងអស់ទាំង31ភូមិហ្នឹងហើយបើមានតែរូបក៏កម្មជារូបទៅហើយបើមានតែនាមទេដូចអរូបព្រំអីក៏វិបាកអរូប អរូបាវចរៈវិបាកហ្នឹងឯងជាតួបដិសន្ធិក្នុងគណៈបដិសន្ធិគឺមានវិបាកបដិសន្ធិនិងកម្មច្ចរូបហ្នឹងឯងកាលណាបើយើងចាប់កន្លែងហ្នឹងច្បាស់ទៅបានសទ្ធានៃពុទ្ធបរិស័ទយើងធម្មតាយើងខ្លាចទុកយើងចង់បានសុខទោះជាយើងនៅប្រកាន់ខ្លួនយើងក៏យើងខំធ្វើបុណ្យដែរដើម្បីខ្លួនយើងបានសេចក្តីសុខប៉ុន្តែដល់បុណ្យនឹងចម្រើនរួយៗដល់តែបុណ្យថ្នាក់បញ្ញាទៅស្រាប់តែឃើញនេះការដែលប្រព្រឹត្តទៅក្នុងវត្តដាក់រូបវេទនាសញ្ញាសង្ខារវិញ្ញាណអត់មានសត្វបុគ្គលអីទេរូបក៏អាស្រ័យបច្ច័យកើតឡើងវេទនាសញ្ញាសង្ខារវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងក៏អាស្រ័យបច្ច័យកើតឡើងអ្វីដែលកើតពីបច្ច័យវាមិនដែលមានអត្តាសត្វបុគ្គលទេហ្នឹងឯងសម្រាប់សោតាបត្តមៈទៅក៏ជាព្រះសោតាបានទៅបានសម្បត្តិព្រះនិព្វានសម្បត្តិព្រះនិព្វានទៅតាមអំណាចសោតាបត្តមៈត្រង់សោតាបត្តមៈលះសកាយទិដ្ឋិជាឆាសីលបត្តបរាមាសៈព្រមទាំងអកុសលដែលតាំងនៅក្នុងឋានៈស្មើនឹងទិដ្ឋិហ្នឹងសមុឆេតបហណៈទៅកិលេសមិនកើតឡើងហ្នឹងឯងព្រោះសោតាបត្តមៈហ្នឹងឯងអាហ្នឹងឯងជាសម្បត្តិព្រះនិព្វានអញ្ចឹងហើយកម្មដែលនាំទៅកាន់អបាយភូមិក៏មិនមានអបាយភូមិក៏មិនមានហ្នឹងសិតតែជាសម្បត្តិព្រះនិព្វានឲ្យតែមិនកើតឡើងដោយអរិយមគ្គហ្នឹងគឺជានិរោធៈអរិយសច្ចៈចឹងខ្ញុំណារៀបរាប់ពីដំណើរចតិបដិសន្ធិប្រព្រឹត្តទៅក្នុងភពជាតិកំណើតទាំងអស់នឹងដោយអំណាចនៃកម្មជាបច្ច័យចឹងឲ្យពុទ្ធបរិស័ទយើងជ្រាបច្បាស់ពីដំណើរជីវិតដែលប្រព្រឹត្តទៅដោយបដិច្ចសមុបាទធម៌ទាំងព្រោះការឃើញបដិច្ចសមុបាទធម៌នឹងឯងដែលព្រះពុទ្ធអង្គសម្ដែងថាការឃើញធម៌ណានៅក្នុងមហាហត្ថបតោមៈសោតព្រះសិរីបុត្រប្រកាសព្រះរាមានុភាព្រះអង្គប្រកាសថាបុគ្គលណាឃើញបដិច្ចសមុបាទធម៌បុគ្គលនោះឈ្មោះថាឃើញធម៌យោបដិច្ចសមុបាទទាំងបស្សតិសោធម្មំបស្សតិហើយព្រះពុទ្ធអង្គប្រកាសយោធម្មំបស្សតិសោមំបស្សតិបុគ្គលណាឃើញធម៌បុគ្គលនោះឯងឃើញតថាគតយើងឃើញព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសបដិច្ចសមុបាទធម៌អរិយសច្ចធម៌ព្រះអង្គទ្រង់ប្រកាសហេតុផលបរមត្តដែលធ្វើឲ្យពុទ្ធបរិស័ទយើងចម្រើនដោយបញ្ញាបានយល់ដឹងពីដំណើរជីវិតយើងអប់រំចម្រើនបញ្ញារឿយរឿយចឹងទៅយើងឃើញបដិច្ចសមុបាទធម៌អត់មានតេតួងនឹងសត្វបុគ្គលទេកម្មមានតែអ្នកធ្វើកម្មអត់មានទេផលរបស់កម្មមានតែអ្នកទទួលផលរបស់កម្មអត់មានទេប្រព្រឹត្តទៅជាបដិច្ចសមុបាទធម៌ចឹងឯងនឹងឯងជាដំណើរទៅព្រះនិព្វានណាដំណើរទៅព្រះនិព្វាននោះគឺដំណើរលះសេចក្តីប្រកាន់ខ្លួនយើងអ្នកធ្វើកម្មខ្លួនយើងអ្នកទទួលវិបាករបស់កម្មអីហ្នឹងទិដ្ឋិហ្នឹងវាត្រូវលះដោយវិបស្សនាញាណរហូតដល់ទៅដោយសោតាបត្តមៈហ្នឹងគឺជាដំណើរបានសម្រេចដល់ព្រះនិព្វានទាំងកុំកបីគ្លៀងឃ្លាតខ្លាយជាប្រការៈដល់ទេឡើយតែទុកចឹងហ្នឹងហើយអង្គនេះទៅរួមតបស្គាល់រាប់អានគ្នាហ្នឹងហើយសូមលោកស្រី92ហើយខ្ញុំ71ត្រេមត្រោមព្រីទ្រូតបាទក្បែរ9ទេតែមើលបែកអីហ្នឹងនឹងមិនផងណាបាទ40នាទីអស់ម្នាក់40នាទីអស់ម្នាក់តើជីវិតនឹងបញ្ហាទៅទៅណាសូមក្រាបថ្វាយបង្គំនមស្ការគុណរតនត្រ័យសូមក្រាបថ្វាយបង្គំនមស្ការលោកចាស់គ្រូណាវត្តស្ពឺមាសលោកចាស់ព្រះបញ្ញាប្រយោតោលោកចាស់គ្រប់អង្គដែលស្ដីគ្រប់កើតក្រែងសូមក្រាបថ្វាយបង្គំគ្រូកណ្ឌិតជាម្ចាស់ដែលស្ដីគ្រប់កើតក្រែងទាំងគ្រប់បងបាសិកាហឹងស៊ីណៃណាស្គាល់យូរហើយ30ឆ្នាំហើយណាតាំងពីនៅផ្សារថ្មីរហូតកូនចៅយូសាលិនអូស្ត្រាលីឥឡូវហ្នឹងវិលចុះវិលឡើងទៅ84លោកមាក៏បានទទួលមរណភាពតាំងពីស្គាល់លោកមាមកមិនដែលឮថាមានដំណោះជាមួយអ្នកណាផងឃើញញឹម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 គឺអូនសេងចាណារៀននៅតាំងពីរោងម៉ាស៊ីនបាក់បងឡើងឡើងព្រះមហាគុណកតឲ្យប្រាសាទណានឹងក៏សូមឧទ្ទិសបន់ជូនលោកណាមេចាណាដោយសេចក្តីគោរពណាសូមគោរពលោកគ្រូយឹមសុជាគ្រូគុជធនគ្រប់ញាតិញោមពុទ្ធបរិស័ទអស់សូមអនុញ្ញាតតិចតួចទេមិនជាច្រើនទេ4-5នាទីប៉ុណ្ណឹងទេនឹកឃើញលោកគ្រូជាម្ចាស់ប្រកាសមកអភិធម្មនោះមិននិយាយទេបងណៃគាត់ចាំមកអភិធម្មក៏លើកអភិធម្មបន្តិចទៅណាយើងដឹងថាមហាកុសលចិត្តហ្នឹងដែលធ្វើឲ្យកម្មហ្នឹងថាយើងធ្វើចុះមិនដែលវាគ្មានយើងទេតែអកុសលមហាកុសលកម្ម8ដួងនោះវាឲ្យវិបាក16ដួងឲ្យវិបាកហ្នឹងតែលោកយៈវិបាកហ្នឹងណាគឺមហាវិបាក8ដួងធ្វើព្រះសន្ធិពវាំងចតិហើយនឹងធ្វើតតិលំបណៈវាធ្វើហ្នឹងកិច្ចតួនាទីរបស់មហាវិបាកហើយវាបដិសន្ធិនៅក្នុងមនុស្សនិងទេវតានឹងអមហាកុសលហើយឲ្យអហេតុកកុសលវិបាក8ដួងតាមផ្លូវផ្លូវជាតិចំនដាកាយហ្នឹងណាសម្ដេចឆនៈសន្តិរណៈអីហ្នឹងគឺថាដំណើរហ្នឹងវាឲ្យជាអត្ថារម្មណ៍ហ្នឹងទៅឃើញអត្ថារម្មណ៍ឬក៏អត្ថារម្មណ៍ហ្នឹងទៅនេះវាជាផលរបស់បុណ្យដល់អកុសលកម្មទាំង12ដួងវាឲ្យផលទាំងបដិសន្ធិកាលទាំងប្រវត្តិកាលវាតែឧត្តចៈសម្បយុទ្ធមួយទៅអញ្ចឹងទៅវាឲ្យតាមផ្លូវភ្នែកឃើញរូបមិនជាទីប្រាថ្នាជាដើមអញ្ចឹងទៅអញ្ចឹងយើងទៅប្រកាន់ប្រកាយយ៉ាងម៉េចឥឡូវប្រកាយយ៉ាងម៉េចលោកគ្រូថាយើងទៅទប់ភ្លៀងបានភ្លៀងខ្ជិចមកទប់មិនបាន ប៉ុន្តែយើងអាចប្រើភ្លៀងបានទៅយកទឹកភ្លៀងមកផឹកទៅណាមុជទៅពិបាកស្អីណាវាជាធម្មតាព្រោះជីវិតហ្នឹងវាត្រូវដាក់ចុះយ៉ាងអីចឹងបានលោកគ្រូជាម្ចាស់ប្រកាសមកដល់យើងដឹងចឹងទៅយើងមិនដឹងថាធ្វើកុសលកម្មមិនដឹងថាធ្វើអកុសលកម្មយ៉ាងម៉េចវាដឹងថាអកុសលកម្មវាផលមកវិបាកវាជាទុក្ខប៉ុន្តែបើដឹងដោយវិបស្សនាបើដឹងស្ទើស្ទើយ៉ាប់ដែរណាដឹងស្ទើស្ទើវាចេះតែមានអាកាយវាចាយវាមិនសូវអីប៉ុន្តែអាចិត្តនោះវាចេះតែទៅលងលោចទៅណាដូចពនាងណាពនាងកូតាថេរីអីចឹងដែលលោកគ្រូជាម្ចាស់ប្រកាសថ្មីថ្មីហ្នឹងចូលមកកាន់ភ្នោះបួសជាបព្វជិតហើយនឹងចិត្តនឹងរវើរវាយរវើរវាយទៅថាមិនដឹងណាបានព្រះអង្គប្រកាសថាកុំរវើរវាយថាកុំឲ្យចិត្តនៅចាច់ចាញ់កុំឲ្យលុះនៅក្នុងអំណាចចិត្តខូចចិត្តតេនបញ្ញតាសត្តាណាមានរសវិជារតានោះចិត្តនឹងវាបោកបញ្ឆោតសត្វលោកតែពនាងគ្នាឡើងបានច្បាស់លាស់បានផ្ដាច់នៅសញ្ញាជាអ្នកខាងក្រោមខាងលើ5អស់ទៅក៏ជាព្រះរន្តីខៃដល់ស្រាប់ស្ដាប់ធัวចប់គឺបានសម្រេចមកទៀត6ព្រះគាថាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនោះបាទពនាងបុតាយកមកសម្ដែងនៅក្នុងថេរីគាថាអញ្ចឹងដោយពនាងរយនៃហ្នឹងគឺថាសិក្សាទៅតាំងពីនៅករាវារហូតដល់ណារៀបចំសម្ដែងទៅគឺថាប្រាប់ទៅបីដាថាសម្ស័ព្ទល្អយ៉ាងម៉េចយ៉ាងម៉េចសម្ដែងរួចបួសដែរបួសទៅបានសម្រេចជាព្រះអរហន្តៃខៃដល់ស្រុកបីដានោះឮចុងទៅជ្រះថ្លានឹងសមណៈនោះទៀតបួសបានសម្រេចជាព្រះអរហន្តទៀតអញ្ចឹងដំណើរនៃជីវិតហ្នឹងគឺថាប្រព្រឹត្តទៅខ្សែគប់អញ្ចឹងបានយើងរៀនអភិធម្មឲ្យវាដឹងអញ្ចឹងទៅណាក្នុងដំណើរហ្នឹងដោយលោកណាគ្រូជាម្ចាស់រតនាមកថាទៀតចង់គឺដែលព្រះអង្គដែលមីហ្នឹងបានថាបបិទ្ធព្រះអង្គដោយបានហ្នឹងគឺថាបបិទ្ធសមណៈមនុស្សអាយុវែងណាទីខៈមាយុមនុស្សសានាំងជាដើមមកទៅព្រះអង្គអត់ទេអបមាយុមនុស្សសានាំងហលយនាំងសុបោរិសោចរិចរិយាទិតសីសាវៈណដ្ឋិមច្ចុសនាកមោមេគឺថាណដ្ឋិដែរណដ្ឋិមច្ចុសៈដូចគ្នាប៉ុន្តែអាកមោការមិនមកនេះមច្ចុអត់មានទេវាសំដូចមិនចេះស្លាប់តាមពិតបងតែការមិនមកនេះមច្ចុមិនមានទេអញ្ចឹងគឺថាទុកគ្រប់គ្នាស្លាប់ទាំងអស់គ្នាប៉ុន្តែមុននឹងស្លាប់ដោយគ្រូចងក្រងដាំមកហូបមួយចំគាត់លើកមួយចំណុចទេមិន5យ៉ាងថ្លាថ្លៃចាស់រាល់ថ្ងៃសុកទៅមុខចាស់រាល់ថ្ងៃយើងចាស់រាល់ថ្ងៃចាស់ហើយឈឺឈឺស្លាប់ហើយប៉ុន្តែយើងមានសេចក្តីសុខទៅមុខសុខដោយសារបុណ្យកុសលអញ្ចឹងបានថាភ្ញាក់រលឹកមកភ្ញាក់កំណត់ការកំណត់ហ្នឹងថាយើងវិបុណ្យកុសលទៅទុកណាជឿក្តីមិនជឿក្តីណាថាអីថាទៅគេមើលងាយបុណ្យគេមើលងាយព្រះសង្ឃអីតាលើរឿងគេទេរឿងវាជាធម្មតាទេតាំងសម័យព្រះរាមាភ័យអើព្រះអង្គមិនទាំងធ្វើអីបានផងនាងមាគុណយានោះទេឌីលព្រះអង្គទៅស្អីស្អីណារឿងរ៉ាវផ្សេងព្រះអង្គបងឲ្យកែលោកនឹងអត់ទាំងកើតផងយើងមិនបាច់ទៅកែតែចិត្តយើងទៅសូមអនុមោទនាណាញាតិញោមបានបូជាពធណាណានេះមិញនេះស្អីមើលមើលស្អីបាសិកាសុកស្រីពៅ។